Hello guys! Hello guys! Welcome back to the live vlog, okay? ខាងទៅវីដេអូយូគឺដូចជាមានអារម្មណ៍ថាញ៉ៃដូចជាផ្លិចផ្លិចហើយថ្ងៃហ្នឹងដែរគឺវីដេអូនេះគឺចង់និយាយពីអ្នកទាំងអស់គ្នាគឺខ្ញុំធ្វើការ unbox drone inspire one way 2 ហើយ drone ហ្នឹងគឺខ្ញុំទិញពី Cambodia RC ហើយអរគុណ Cambodia RC ដែលលក់ឲ្យខ្ញុំតម្លៃពិសេសមែនតើអរគុណមែនតើហើយខ្ញុំធ្វើការតេស្តអត់ទាន់បានធ្វើការតេស្តទេ ហើយខ្ញុំនឹងធ្វើការតេស្តហើយវីដេឥឡូវនេះគ្រាន់តែខ្ញុំអានបុកទេហើយខ្ញុំធ្វើវីដេអូមួយទៀតគឺហ្វ្លាយវាហ្មងហើយវីដេអូនេះតើឥឡូវយើងចង់អានបុកទាំងអស់គ្នាតើនៅក្នុងបាលីក្នុងកតាបោះវានឹងគឺមានអីខ្លះឥឡូវយើងទៅអិនជយទាំងអស់គ្នាហើយ welcome to new member Deluxe Studio okay ឥឡូវយើងទៅជួបគ្នាអ្នកទាំងអស់គ្នាអូខេ enjoy Inspire one way two. Okay. Inspire one two. Okay, là dùng cho room nâng unbox với tặng ngọt nế hay dùng vô cho không đồng hồ. Yeah. ហើយដល់យើងទៅមើលនៅក្នុងវាទាំងអស់គ្នាហើយនៅក្នុងវាហ្នឹងហើយតោះបើបីទី1នេះយោបិទតែមែនតើហើយវាមានច្រើននៅក្នុងហ្នឹងនេះតើគឺ1គឺឆ្នាំងសាក់ឆ្នាំងសាក់វាអានេះសាក់បានតែ1យើងអាចបើយើងទិញមួយទៀតគឺវាសាក់ម្ដងបីបានហើយ small វា គឺមានពីរ ថ្មនេះមួយហើយនេះមួយហើយ កន្លែង ដាក់ ថ្ម វា តាម មើល ទៅ ដាក់ បាន ដូច ជា 5 នេះមួយនេះ 3 ដូច ជា 5 ហើយ inspire មើល ទៅ វា អត់ មាន អី ទេ អានេះ គឺ ជា ប្រអប់ gimbal វា អូខេ បាទ នេះ គឺ ជា ប្រអប់ gimbal វា នេះ អូខេ ប្រអប់ gimbal វា Okay, to up gimbal inspire one way two. Hey, I mean, I can make it have a filter for come out but you am then get the M and then you add a major chair. You add top, the rumor made via certain man. Hey, okay, delay really, make delay more inspire. Stamped to inspire you will make delay fee. Tele mũi dương ai bị chia lơ drone bán hay mũi tiết cứ ai bị chia camera ok hay drone tele viên viên đôi chia HDMI sai dương gần đây tư sạp nữa thì nguyên đồng hồ này dương ai giờ đôi chia lai chung cố lai dây chẳng thì ai gần đây HDMI bàn hay tele viết sẽ hành mình đèn vô cái phép hay không tan vi điện hay nhưng mà toàn đang thật sức nói với lo bằng nào đấy hay chăm bao nhom thời video cõi nhom năng review và người ta học bảo vệ ta vừa mặt em này ok hay small viên ấy slab thì miền muốn slab với thùng thùng anh dương anh ai học họ pe air đây dương chạm ba này là cả lát một chút nhá đặt đây à slab với thùng thùng mình tên ok anh miền ấy đấy inspire bảo vệ miền mau viên miền đập anh đi cùng một bao gimbal, một gimbal DJI. Ok,
thể anh đi cùng một địa chỉ ai bỏ sẽ kết láng như ai đã chim bỏ bàn còn tai môn là dương đã chim bỏ dương thật bật trốn dần làm bây dương đã chim bỏ bàn cái đấy nè cái tay lấy dương bật trong bật của anh đây tai dương tay này dương đã chim bỏ dương thật bật trốn dần hay video tp anh ấy nhung cần là thơ review ta vì dương đã chim bỏ đây mà giờ video tp nhung nằm kẹp dây tha dương thay lên về mấy môn là ho hay mình ok lấy dương bật dây sấn làm bây đã chim bỏ được. Cái là dân đã chói vì mình cái lưỡi vía unlock hay lock ấy cái lưỡi vía miên này, này ok là dân cái lẽ vía cho vĩnh ok ok à lấy những cái thà dân ăn bọc DJI Inspire 1 V2 คือบานบรรจบให้ហើយមើលអ្នកទាំងអស់គ្នានៅក្នុងកតាមនេះគឺវាមានច្រើនដោយដែកអ្វីដែលខ្ញុំរៀបរាប់ប្រាប់អ្នកទាំងអស់គ្នាមិនអញ្ចឹងតែខ្ញុំអត់តន់តែ fly វាទេចាំមើលខ្ញុំធ្វើវីដេអូមួយទៀតគឺវីដេអូហ្នឹងពេលហោះវាមិនពេលខ្យល់លំនឹងវាមិនហើយត្រូវ set GPS មិនត្រូវ calibrate មិនព្រោះហ្នឹងវាទាមទារឲ្យត្រូវការ calibrate ដើម្បីឲ្យយើងវាហោះស្រួលហើយត្រូននេះដែរគឺទិញនៅ Comedy RC ផ្លូវភ្លូអូសៃអ្នកទាំងអស់គ្នាប្រហែលជាស្គាល់អ្នកលេងត្រូនមួយចំនួនប្រហែលជាស្គាល់ហើយ Comedy RC អូខេហើយគាត់លក់តម្លៃឲ្យពិសេសមែនតើអូខេហើយជាចុងក្រោយអរគុណអ្នកទាំងអស់គ្នាដែលតាមដានវីដេអូ vlog របស់ខ្ញុំផ្សេងផ្សេងហើយអរគុណ Mr. Hong ដែលអ្នកថតវីដេអូមិញហ្នឹងអរគុណមែនតើហើយសួរមួយទៀតហើយជាចុងក្រោយអរគុណអ្នកទាំងអស់គ្នាដែលតាមរាល់ការតាមដានរាល់ការខ្ញុំផុសវីដេអូ vlog វីដេអូអីផ្សេងផ្សេងដោយវីដេអូ sick food វីដេអូ unbox អីផ្សេងផ្សេងហើយអ្នកទាំងអស់គ្នាកុំភ្លេចជួយ subscribe YouTube channel និងទទួលបានវីដេអូថ្មីថ្មីអូខេហើយមួយរយៈហ្នឹងខ្ញុំប្រហែលជារវល់ច្រើនដោយសារអីរវល់ការងារច្រើនកាត់វីដេអូថតរូបផ្សេងផ្សេងចឹងអត់សូវបានផុសវីដេអូ vlog ទេហើយកុំភ្លេចជួយ like ទាំងអស់គ្នាហើយ share វីដេអូនេះឲ្យអ្នកបងអ្នកទាំងអស់គ្នាឲ្យមិត្តភក្តិអ្នកទាំងអស់គ្នាអូខេ see you next video អូខេ bye bye yeah